ជំរាបសួរបាទសុំជំរាបសួរម៉ោង8ហូបអីបានស្បៃហើយជំរាបសួរជនរួមជាតិទាំងអស់គ្នាជាទីមេត្រីជនរួមជាតិជាទីរាប់អានជនរួមជាតិជាទីស្រឡាញ់និងសូមជំរាបសួរជនរួមជាតិដែលមិនគួរឲ្យស្រឡាញ់និងមិនគួរជាទីរាប់អានផងដែរឯនេះចេញមកក្រៅសក់វែងទៅហៅកាត់សក់តែខ្ជិលព្រោះយើងត្រូវទុកសក់វែងចងធ្លាក់ហ្នឹងមកគេហៅថាសំសួនយើងវែងចំភៀងវែងអីចឹងទៅឲ្យញ៉ែញ៉ៃចឹងទៅហ្នឹងមកគេហៅថាសំសួនអត់មានឌូអីទេហើយគាត់មកប្រាប់បងប្អូនថាប្រហែលជាថ្ងៃស្អែកឬខាងស្អែកខ្ញុំចេញបត idol កំផោហើយពួកគេហៅថាឥឡូវនេះណាបើសិនជាអត់ប្រាប់មុនទេឬមួយក៏អត់បានបង្ហាញនៅអ្វីមួយនោះទេវាអាចធ្វើឲ្យជនមួយចំនួននោះវាមាននៅក្នុងការឆ្លៀតឱកាសវាអាចធ្វើឲ្យជនមួយចំនួននោះចាត់ទុកជាចំណៃទៅវិញដូច្នេះហើយបានខ្ញុំឡាយប្រាប់បងប្អូនមុនហើយទោះមិនបានប្រាប់បងប្អូនទូទាំង Facebook ឬមួយក៏ទូទាំងស្រុកខ្មែរក៏ដោយប៉ុន្តែក៏ខ្ញុំបាននិយាយឲ្យ fan ដែលមាននៅក្នុង page របស់ខ្ញុំនឹងបានដឹងសូមជម្រាបផងដែរថាបត idol កំហូចនេះមិនមែនជាបត់ចូលឆ្នាំទេអញ្ចឹងសូមបងប្អូនមេត្តាជ្រាបហើយជនមួយចំនួនដែលចង់ឆ្លៀតឱកាសនោះមេត្តាជ្រាបព្រោះខ្ញុំឃើញថាឲ្យទៅដល់រដូវកាលព្រោះខ្ញុំចំណាំមើល3ឆ្នាំហើយហើយទៅដល់រដូវកាលគិតថាបំរុងនឹងភ្លៀងធ្លាក់អីចឹងទៅក៏ចាប់ដើមធ្វើអ្វីដែលផ្លែកផ្លែកម្ដងហើយម្ដងទៀតដូច្នេះហើយខ្ញុំបានជម្រាបមកហើយថា idol កំហូចដែលខ្ញុំចាញ់នេះមិនមែនជាបត់ចូលឆ្នាំទេហើយសូមមេត្តាណាមេត្តាត្រង់អីមេត្តាត្រង់ថាសូមបែងចែកនៅបទចម្រៀងចូលឆ្នាំដោយខ្លួនឯងតាធម្មតាបទចម្រៀងដែលជន់មួយចំនួនគិតថាពងវក់ស្មារតីឬមួយក៏អ្វីនោះវាជាសិទ្ធិរបស់បុគ្គលនៅក្នុងការយល់ឃើញប៉ុន្តែសម្រាប់ខ្ញុំអាចបែងចែកបាននៅអ្វីដែលជាបទប្រពៃនេះអ្វីដែលជាបទសម័យដូច្នេះហើយបើសិនជាបងប្អូនឬមួយក៏ជនណាដែលគិតថាហ
ប័ត្រនេះមិនសមជាប័ត្រចូលឆ្នាំសូមបងប្អូនកុំរាប់វាជាប័ត្រចូលឆ្នាំសូមបងប្អូនហែកវាកបតចោលទៅថាវាមិនមែនជាប័ត្រចូលឆ្នាំទេសូមបងប្អូនគិតថាប័ត្ររំវងឬមួយក៏កត្រឹមឬមួយក៏តឡុងឬមួយក៏អវ័យម៉ាឌីសនឬមួយក៏អីសម្រាប់បងចូលឆ្នាំខ្ញុំឃើញផលិតកម្មមួយចំនួនគេបានផលិតប័ត្រនោះដែរដូច្នេះសូមបងប្អូនដែលយល់ថាប័ត្រដែលធ្វើឲ្យខូចសតិឬមួយក៏អវ័យឬមួយក៏អីមួយហ្នឹងសូមបងប្អូនទៅទស្សនាប័ត្ររំវងប័ត្រកត្រឹមប័ត្រអីចោះខ្ញុំរីករាយនឹងលើកស្ទួយបងប្អូនសម្រាប់ការទៅស្ដាប់ព្រោះថាយើងមិនអាចបំភ្លេចចង្វាក់ប្របីនេះទេដូច្នេះសូមអ្នកដែលបាននិយាយគ្រប់ត្រូលនៅអវ័យដែលខ្លួនរិះគន់ឲ្យបានដិតដល់គ្រប់ត្រូលឲ្យដូចមាត់វិញខ្ញុំឃើញច្រើនហើយមនុស្សខ្លះបានតែនិយាយទេជួនកាលខមមិននៅនេះចេះទៅទៅខមមិននៅនោះចោះទៅខមមិននៅកន្លែងផ្សេងទៅចេះផ្សេងទៅទៅខ្ញុំឃើញជារឿយរឿយតែខ្ញុំអត់យល់ថាហេតុអីបានទៅជាយូរយូរទៅបែងចែងលែងបានបែងចែងលែងយល់បែងចែងលែងដាច់សំបីតាលេខ1មិនមែននៅអានលេខ2គេប្រាប់ថាលេខ1ហើយនៅតែលេខ2ទៀតដល់ពេលយូរយូរទៅយើងគិតថាសង្គម Facebook យើងជ្រួលច្បាស់ហ្នឹងបងប្អូនបងប្អូនមានអារម្មណ៍ថាជ្រួលច្បាស់ខ្ញុំមានអារម្មណ៍ថាសង្គម Facebook យើងជ្រួលច្បាស់ហ្នឹងមនុស្សម្នាក់យូរយូរទៅយកទំព័រ Facebook មិនមែនជាការលំហែមិនមែនជាការចែករំលែកទេយកទំព័រ Facebook ជាការកាត់ក្តីដល់ពេលកាន់តែយូរទៅកាន់តែសាហាវទៅកាន់តែសាហាវទៅបងប្អូនមានចិត្តគំនិតមានបេះដូងនៅក្នុងការឆ្លាញ់បព្វធម៌បងប្អូនមានគំនិតនិងមានបេះដូងនៅក្នុងការឆ្លាញ់បព្វធម៌សម័យខ្ញុំសូមអំពាវនាវឲ្យបងប្អូននៅឆ្លាញ់បព្វធម៌សម័យទៅគ្រប់គ្រងវប្បធម៌ផងខ្ញុំឃើញបងប្អូនមួយចំនួនយកវប្បធម៌មកធ្វើជា business បងប្អូនមួយចំនួនយកវប្បធម៌មកដាក់ខាងមុខទាំងដែលខាងក្រោយនៅវប្បធម៌នោះខ្លួនឯងកំពុងតែធ្វើស្អីរឿងខ្លះមិនមែនគេមិនដឹងទេគេដឹងខ្ញុំជឿជាក់ថាក្រសួងដែលពាក់ព័ន្ធជាមួយនឹងវប្បធម៌លោកយកចិត្តទុកដាក់លោកមិនតែថាអូយើងត្រូវទុកវប្បធម៌ចោលឬមួយក៏មិនទេមិនបាច់មកសំអាងខែងរែងធ្វើអ្វីមួយដែលចង់បញ្ជាក់ថាកុំអញនិយមចង់និយាយថាចេះហើយបើនិយាយថាតាខ្ញុំខ្លាចអត់ខ្ញុំអត់ខ្លាចទេហើយសួរថាខ្ញុំមិនញើអត់ខ្ញុំអត់ញើទេគ្រាន់តែខ្ញុំប្រកាន់ខ្ជាប់មួយថាខ្ញុំមិនជេរម្ដាយលោកឯងឬមួយក៏អ្នកណាមួយទេខ្ញុំមិនជេរទេប៉ុន្តែបើខ្ញុំតល់ពេលវេលាណាមួយឬមួយក៏លោកឯងបង្ខំខ្ញុំពេកលោកឯងនឹងមិនរួចខ្លួនដោយលោកឯងដែលមានបំណងយាយីមកលើខ្ញុំចឹងដែរខ្ញុំឃើញជារឿយឬអ
បើអ្នកដែលសកម្មតែហ្មងឃើញថាបើគេអ្នកស្រឡាញ់គេអ្នកដឹងហ្មងគេមិនដែរមាត់ទេគឺគេធ្វើតែហ្មងណាស់តែអាមាត់ទេមិនដែរឃើញខ្មែរស្អីនោះខ្ញុំចង់និយាយថាបើសិនជានិយាយពីហ៎ឥឡូវគ្រឿងវប្បធម៌គ្រឿងភ្លេងបុរាណនៅផ្ទះខ្ញុំក៏មានដែរខ្ញុំមានចាស់យកមកតាំងបានដូចគ្នាតែខ្ញុំមិនដែរទៅថតប្រាប់គេថាខ្ញុំមានឯណាចាំបាច់អីខ្ញុំត្រូវទៅបញ្ជាក់ប្រាប់គ្រប់គ្នាថាខ្ញុំមានហើយជំនាញចូលឆ្នាំខ្ញុំអត់មានទេអញ្ចឹងខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតឥឡូវនេះខ្ញុំទៅជាអ្នកសិល្បៈក្រៅរង្វង់ហើយនេះខ្ញុំអត់មាននៅផលិតកម្មណាទេដូច្នេះសូមមេត្តាកុំសូវដាក់សម្ពាធមកលើខ្ញុំពេកលោកឯងនៅតែនឹកឃើញតែខ្ញុំតែមួយលោកឯងនឹកយ៉ាប់ដែរណានិយាយទៅណាឲ្យល្មមល្មមបើលោកឯងឡាយគេមើលតិចជាងខ្ញុំឯងកុំឡយពេកអញ្ចឹងធ្វើអីឲ្យវាមួយមួយមែនលោកឯងដឹងតែឯងទេហើយក៏កុំប្រៀបធៀបជាមួយនឹងដែលជាសាត្រាចំនួនមុនណាកុំប្រៀបធៀបកុំនិយាយថាត្រង់បញ្ជូនមកឬមួយក៏តំណាងឲ្យត្រង់អីដើម្បីកំចាត់ពួកឆ្លើងពួកអីហ្នឹងកុំនិយាយចាស់ថ្ងៃក្រោយកុំបើនិយាយមែនទេលោកឯងក៏មិនដឹងជាងខ្ញុំប្រហែលដែរហើយខ្ញុំនៅតែប្រកាសតរាយខ្ញុំនៅតែប្រកាសចំហតែថាខ្ញុំគឺជាអ្នកសិល្បៈក្រៅរង្វង់ម្នាក់ខ្ញុំគ្រាន់តែជា rapper ធម្មតាម្នាក់ឯងអញ្ចឹងពេលដែលខ្ញុំគ្រាន់តែជា rapper ធម្មតាម្នាក់ខ្ញុំមិនមែនជាផលិតកម្មផ្លូវការទេដូច្នេះមិនមែនសម្ពាធនឹងត្រូវធ្លាក់មកលើខ្ញុំទេលោកឯងត្រូវដឹងព្រោះតែខ្ញុំគិតថា fan របស់ខ្ញុំមួយចំនួនគាត់យល់ពីខ្ញុំច្បាស់ហើយអ្នកណាដែល stand ជាមួយខ្ញុំឈរជាមួយខ្ញុំនឹងក៏ខ្ញុំដឹងដែរហើយឧទាហរណ៍ជាក់ស្ដែងរឿងថាម្នាក់នៅក្នុងរបៀបថា original song artist original song ម្នាក់ទៅជាគិតថាអញ្ចឹងហើយបានតែមានអ្នកចង់និយាយជាមួយអ្នកអត់ចង់រាប់ខ្ញុំតែខ្ញុំគាត់ចង់និយាយថាខ្ញុំមានចម្ងល់មួយត្រង់ថាខ្ញុំនឹងទៅនិយាយជាមួយអ្នកណាម្នាក់ឧទាហរណ៍ពេលដែលខ្ញុំទៅនិយាយជាមួយអ្នកហ្នឹងបុគ្គលខ្ញុំជាបុគ្គលកខ្ញុំតែនិយាយមកបុគ្គលខស្អាតតែបុគ្គលកឃើញថាអូខ្ញុំតែនិយាយចឹងអស់អារម្មណ៍មួយខ្ញុំដល់ពេលខ្ញុំអត់និយាយបុគ្គលកនឹងថាអានេះឃើញហើយវានៅតែឯងនេះវាដែរចូលមកគេហាមិនបានចឹងចង់ឲ្យខ្ញុំទៅធ្វើអីឥឡូវហ្នឹងខ្ញុំតែនិយាយជាមួយគេក៏ខុសខ្ញុំនៅតែខ្ញុំក៏ខុសឥឡូវដល់ពេលចឹងតែខ្ញុំគួរធ្វើមិនចង់ឲ្យខ្ញុំឬមួយក៏អស់លោកតែតែងតែនិយាយអីអូនហត់ថាប្រកាសជាសាធារណៈផ្ទះធំផ្ទះឯងនោះមួយអស់លោកចង់ឲ្យខ្ញុំនឹងវាផត់ពីផែនដីនឹងទៅបើថាចឹងខឹងខ្ញុំណាស្អប់ខ្ញុំណាលោកឯងទៅបាត់ទៅចេញពីផែនដីនឹងជ្រែកដីជ្រែកអីទៅកុំឲ្យឃើញខ្ញុំទៅកធំវេទនាមកយូរយូរទៅអត់យល់ហើយ
បងប្អូនដឹងចង់ឲ្យថាបើសិនជាម្នាក់ហ្នឹងគេមិនពេញចិត្តយើងឬដោយសារតែយើងមិនដែរតែគ្រប់ត្រូលអីគេយល់អត់យើងអត់ដែរទៅលើកស្ទួយអីគេដល់គេមកយកអត់ទៅលេខបាបអស់ហើយតែមែនថាអូឥឡូវគេមានអ្វីមួយនេះអូថាគេមានអីមួយគេលក់អីមួយឬមួយក៏គេចង់ធ្វើអ្វីមួយអញ្ចឹងនៅពេលដែលអ្នកផ្សេងគេទៅ support ឬមួយក៏គ្រប់ត្រូលឬមួយក៏ជំរុញអញ្ចឹងអ្នកផ្សេងនឹងប្រកាសជាល្អជាងខ្ញុំដែលខ្ញុំមិនធ្លាប់តែគ្រប់ត្រូលខ្ញុំមិនជំរុញនឹងហើយខ្ញុំអត់មានអីប្លែកទេព្រោះខ្ញុំដឹងតាំងពីដំបូងមកម៉េះវាជាកលាអុកទេតែខ្វះអីមនុស្សមកកាណូធ្វើឈួតធ្វើជាឲ្យតែបានលុយតែម្នាក់ខ្លះនិយាយទៀតថាអឺខ្ញុំនឹងចង់បានតែលុយទេអឺធ្វើអីគ្មានដែរគិតផលប្រយោជន៍ជាតិឬមួយក៏ធ្វើអីតែតែបំផ្លាញកាលបើខ្ញុំដឹងថាប្រហែលជាឬមួយក៏មកពីខ្ញុំនឹងវាកពស់នឹងវាខ្ពស់ពេកអត់ថាតែ 1.88 នឹងមើលមកវាឃើញតែខ្ញុំមនុស្សមកកាណូគេធ្វើដែរថាវាអត់ហើយយកទៅធោះសម្រាប់ខ្ញុំឯងលោកគេឌីសឌូដែរដល់ពេលលោកឯងដល់ពេលគេថាឲ្យលោកឯងចេះនិយាយយកឯងប៉ះអញហ៎ឲ្យប៉ះអញចុះលោកឯងប៉ះគេមិញគិតហ៎ហើយអាពាកខូចមាត់អាពាកបែកស្លោយចេញពីអាណាលោកឯងដឹងខ្លួនឯងទេថាគាត់ទៅហើយអាមិនងាយទៅបានថាច្រៀងបាត់ថៃទៅចុះអាច្រៀងជាភាសាថៃទៅចុះថៃមកយកលុយខ្មែរមកកណោអត់ញ៉ៃតួថៃមកកណោអត់ញ៉ៃឯងទៅច្រៀងទេទៅជាឯងលើកស្ទួយគេណាឃើញឈួតអត់ហើយចេះទៅរៀនភាសាគេថាអីដែរឃើញលោកឯងចេះតែតែគឺមកលើកនេះគឺអត់នេះហ្មងបើថាលើកនេះគឺខ្ញុំអត់លែងខ្ញុំញ៉ៃមែនហើយលោកឯងលោកឯងដែរខ្មាស់ខ្លួនឯងបន្តិចអត់បើខ្ញុំខ្មាស់ចនុះហ្នឹងខ្ញុំខ្មាស់រឿងអីអត់ឧទាហរណ៍ថាចេះឧទាហរណ៍ថាខ្ញុំឃើញអាបុគ្គលម្នាក់នោះវិញនិយាយអេប៉ះពណ៌ដល់ប្រទេសទាំងមូលទៅជាខ្ញុំខ្លួនខ្ញុំហ្នឹងអត់ទៅវាយគេឧទាហរណ៍ខ្ញុំឧទាហរណ៍ណាថាឃើញអាមនុស្សម្នាក់នោះប៉ះពណ៌សង្គមជាតិទាំងមូលដៀលប្រមាណស្រាប់តែខ្ញុំនឹកឃើញខ្ញុំទីមកឡាយវីដេអូពុបខ្ញុំខឹងស្រាប់តែពេលនេះខ្ញុំថាម៉េចខ្ញុំថាមានអ្នកណាគេទៅវាយអាហ្នឹងឲ្យងាប់ខ្ញុំដាច់ចូលគាត់ហើយមិនបាច់និយាយចឹងឯងទៅវាយខ្លួនឯងទៅនិយាយដែរបឡោយទៅវាយខ្លួនឯងហ្នឹងគេហៅឡោយបាំងគេហៅថាចេញពីបេះដូងពិតប្រកបជំរុញមនុស្សឲ្យទៅវាយមនុស្សជំរុញមនុស្សឲ្យទៅសម្លាប់មនុស្សលោកឯងនោះនៅប្រទេសគេមានច្បាប់ហែខ្ញុំអត់ចង់និយាយត្មងតែអត់ដឹងមិនបានខ្ញុំត្រូវនិយាយឬមួយក៏ខ្ញុំវាដល់ខបវាឃើញតារែវានិយាយទៅច្រិញដែរមែនអត់ទេខាងគេស្អប់គេទៅរញអាអ្នកផ្សេងឲ្យទៅវាយឯណាចាក់រົບគេឲ្យទៅវាយសម្លាប់ច្បាប់មានឲ្យចាប់ដាក់គុកអញដើរចូលគុកក៏មិនដើរទៅវាយខ្លួនឯងទៅឲ្យចូលគុកទៅខ្ញុំថាលោកឯងស្អប់ខ្ញុំណាមកវាយខ្ញុំមកនេះមកវាយខ្ញុំហ្មងទៅហើយដាក់ជួគុកទៅມັນឡយធ្វើចឹងມັນឡយទៅរញឲ្យគេទៅវាយតែគញីតែហ្នឹងធ្វើឡយឯងតែឧទាហរណ៍ចឹងថាបើសិនជាខ្ញុំវិញអត់ថាតែខ្ញុំអត់មានអីត្រូវទៅវាយអត់មានអីត្រូវទៅអីគេទេវាយខ្ញុំប៉ះខ្ញុំឬមួយក៏ស្អប់ខ្ញុំជេរខ្ញុំគប់ខ្ញុំអាហ្នឹងសមត្ថកិច្ចដោះស្រាយទៅពួកខ្ញុំជាពលរដ្ឋមួយដែរ
មានតែច្បាប់អ្នកជួយខ្ញុំជាពលរដ្ឋខ្ញុំអត់មាននឹងត្រូវយកខ្លួនទៅដំកើនថាខ្ញុំនឹងត្រូវតែកាងគេគ្រប់គ្នាត្រូវតែគ្រប់គ្នាត្រូវតែរេសពេចខ្ញុំអត់ទេខ្ញុំអត់មានដែរធៀមទៀតទេអត់មានដែរធៀមទៀតឲ្យគ្រប់គ្នាមកពាក់មួកឌីតវេប្រម៉ូតទេមានតែហ្វេនខ្ញុំមកទៅខ្ញុំរងថ្ងៃហោះ support ខ្ញុំរងថ្ងៃហោះទឹកអប់ខ្ញុំអីហ្នឹងមិនបាច់បាក់អីមានតែហ្វេនខ្ញុំមកជួយទៅខ្ញុំជួយលើដំកើនជួយលើទឹកចិត្តហើយជំនាញខ្ញុំនឹងធ្វើស្ដាប់តែឯងមែនយូយូអោះជៀងរំឲ្យសុបាយអញ្ចឹងមិនថាមនុស្សវាមានច្រើនប្រភេទបងប្អូននឹងមិនអាចជួងការរំសុបាយកាប់គ្នាណារំសុបាយវាយគ្នាអញ្ចឹងមិនថាវាអត់មាននឹងអីដែរជីវិតជំនាញវាអត់មានទេឥឡូវហ្នឹងវាអត់មានទេម្នាក់បានចិត្តណារឿង Facebook នឹងពេកចង់ធ្វើតារា Facebook ពេកឥឡូវខ្ញុំសួរនៅក្នុង Facebook មើល10000នាក់ហ្នឹងហើយចុះប្រជាជននៅស្រុកខ្មែរមានប្រហែល6 10លាននាក់ចុះ5 10លាននាក់ទីគេគិតមកអូទេហោមានតែឆ្ងល់កន្លែងហ្នឹងហើយថាបាត់ល្បីណាស់ហ្នឹងដែរល្បីទៅដល់6 10លាននាក់ហ្នឹងអត់5 10លាននាក់ហ្នឹងអត់ល្បីយ៉ាងច្រើនណាស់10000 20000នាក់ឃើញតែ share ហ្នឹងអស់ហើយប៉ុណ្ណឹងដល់ពេលចឹងយ៉ាប់ផែនពេជ្រខ្ញុំអត់គិតច្រើនខ្ញុំគ្រាន់តែចង់និយាយថាឲ្យនេះបាយបាយបងបាទគាត់ទៅពេលខ្លះចង់និយាយទៅវិធូតិចទៅកុំឲ្យអត់សោះហើយខ្ញុំគេសោះសតៃខ្ញុំមិនដែរចង់បកកចំលោះឬមួយក៏អីទេប៉ុន្តែគ្រាន់ថាពេលខ្លះបើសិនជាអោះយើងនៅវាធ្ងន់ពេកចង់ថាជើងកាយើងអោនពេកគេជន់យើងអោនពេកអោនមកល្មមដល់ពេកអោនខ្លាំងពេកវាទៅជាប្រកាត់មុខអញ្ចឹងយើងត្រូវតែងើបយើងត្រូវតែងើបបន្តិចបន្តួចអញ្ចឹងហើយកុំឲ្យអាណាគាត់ទៅជន់រហូតមកវាអត់សមធ្វើចឹងហើយសម្បត្តិសិល្បៈក៏ original មួយចំនួនក៏ខ្ញុំអត់ចង់ថាយើងនិយាយមិនទៅឲ្យប៉ះពាល់គាត់ទៅមុខគាត់ហ្នឹងអញ្ចឹងហើយខ្ញុំឃើញនៅក្នុង social media ផ្សេងអញ្ចឹងទៅហើយនៅខាងក្រៅពេលដែលជួបគ្នាអញ្ចឹងទៅគាត់ធ្វើជា be nice ធម្មតាមកយើងធ្វើនិយាយសើចសប្បាយសួរសុខទុក្ខគ្នាធម្មតាតែនៅក្នុង Facebook វិញជេរយើងបាក់សក់ដឹងហេតុអីមិនបានត្រូវខ្ញុំយល់ថាវាអាចជា business ឬមួយក៏វាអាចជាចំណាប់អារម្មណ៍អីមួយសម្រាប់បងប្អូនប៉ុន្តែខ្ញុំអត់ចង់អញ្ចឹងហីខ្ញុំអត់ចង់អញ្ចឹងហើយខ្ញុំថ្លឹងថ្លែងខ្ញុំមិនមែនថាអូខ្ញុំនឹងវាជាអ្នកត្រឹមត្រូវមួយក៏ជាការយល់ដឹងមួយដែលខ្ញុំយល់ហ្នឹងគឺសត្វតត្រូវទេប៉ុន្តែខ្ញុំក៏ចង់ប្រាប់អ្នកផ្សេងដែរដូចគ្នាថាកុំឲ្យយល់ឃើញថាការយល់ឃើញរបស់ខ្លួនឯងហ្នឹងក៏វាសត្វតត្រូវដែរកុំគិតអញ្ចឹងខ្ញុំមិនចង់និយាយថា16លានអ្នកទៀតក៏អត់មានទូរស័ព្ទប្រើទេចង់និយាយថាបើយើងនិយាយទៅ Facebook ក៏មិនអាចទលំទលាយដល់ថ្នាក់6 10លានអ្នកដែរបងប្អូនខ្ញុំគាត់ចង់និយាយចែកបើខ្ញុំនិយាយមួយថ្ងៃហើយលេងទៅគិតរឿងអត់មានទូរស័ព្ទប្រើអត់មានអីប្រើអញ្ចឹងមកនេះថាខ្ញុំនិយាយមកអត់នឹងនិយាយតែមិននិយាយហើយអញ្ចឹងដែរណា
នេះខ្ញុំគាត់តែនិយាយឲ្យជាគំនិតពិចារណាហើយខ្ញុំដែរនិយាយ2ឆ្នាំ3ឆ្នាំហើយរឿងហ្នឹងខ្ញុំដែរនិយាយទេខ្ញុំដឹងថានិយាយទៅវាអត់មានអីត្រូវចំណាញ់ដល់ខ្ញុំទេខ្ញុំអត់ចំណាញ់ទេនិយាយនេះហើយបើខ្ញុំគ្រាន់តែចង់មកធ្វើធ្វើបាត់ស៊ីតលុយខ្ញុំធ្វើតែបាត់ឲ្យតែគេហ្នឹងរាល់ថ្ងៃខ្ញុំនៅតែស្ទីតយោហ្នឹងក៏ខ្ញុំបានលុយដែរបើតែដោយសារលើកស្ទួយធ្វើមិនខ្មិចយើងត្រូវសិល្បៈជំនាញធ្វើមិនខ្មិចគេចេះមិនខ្មិចស្ដីមិនខ្មិចយើងធ្វើទៅព្រោះយើងត្រូវតែធ្វើវាអត់អាចអត់ធ្វើបានព្រោះសិល្បៈហ្នឹងវាជាកញ្ចក់មួយដែលវាធំណាស់ទាំងសិល្បៈបុរាណនិងសិល្បៈសម័យនឹងគឺសុទ្ធតែជាដៃជាជើងហើយដែលត្រូវឲ្យជាតិយើងកាន់តែគេស្គាល់តាមរយៈសិល្បៈនឹងសូម្បីតែលើពិភពលោកក៏ដោយហើយយើងគិតតែសិល្បៈអាមេរិកតារាគេម្នាក់បងប្អូនអើយបងប្អូននឹងខ្ញុំតូចចិត្តពេលខ្លះខ្ញុំក៏តូចចិត្តដែរឥឡូវយើងឧទាហរណ៍ថាតារាចម្រៀងបងទេមកខនសឺតឬមួយក៏concert នៅប្រទេសជិតខាងតែក្បែរគឺសិតតែស្កាត់ទៅមើលខ្ញុំក៏ធ្លាប់ទៅមើលដែរខ្ញុំធ្លាប់ទៅមើលទាំងចង់នឹងថាតើថាគេនឹងគឺវាមិនខ្មិចទៅវាអស់ចាមិនខ្មិចទៅខ្មិចបានធ្វើឲ្យមនុស្សជុំវិញពិភពលោកនោះមានអារម្មណ៍ថាស្រើបស្រាលញាក់ញួរហ៎ឥឡូវយើងមើលមកខ្មែរឥឡូវតារាថៃមកខ្មែរតារាខ្មែរទៅថៃវិញវាសិតតែមានផលអវិជ្ជមានដូចគ្នាអញ្ចឹងបានខ្ញុំគ្រាន់តែចង់ថាធ្វើថាតើយើងគួរធ្វើមិនអូថោថាបើសិនជាបងប្អូនបើកចិត្តទូលាយទៅរៀងខ្លួនទៅជួយគ្នាទៅมันល្អមាននឹងអីអាក្រក់ផងហើយបើសិនជាគេសួរខ្ញុំវិញថាខ្ញុំមិនក៏មិនបើកចិត្តឲ្យទូលាយទៅជួយគេផងទៅទៅ support គេទៅគ្រប់គ្រងគេផងដែរខ្ញុំទៅគ្រប់គ្រងមិនគេជេរខ្ញុំគេជេរមិនដាក់ឲ្យខ្ញុំទៀតគិតមើលអូបនួមកពីណាមកជេរម្ដាយខ្ញុំហើយនៅខ្ញុំឃើញចង់ថាខ្ញុំមិននិយាយឈ្មោះទេតែបងប្អូនដឹងទេថាជាអ្នកណាហើយខ្លួនគាត់ហ្នឹងក៏គាត់ដឹងដែរឥឡូវឧទាហរណ៍ថាបើសិនជាមានពិធីខួបកំណើតមួយយើងនិយាយថាអរគុណអ្នកម្ដាយដែលផ្ដល់កំណើតឲ្យខ្ញុំអ្នកម្ដាយគឺជាព្រះរស់អ្នកម្ដាយគឺជាមនុស្សដ៏ល្អដែលចាំបីបានថែរក្សាខ្ញុំតាំងពីក្មេងមកទូមទៅមានអ្នកម្ដាយខំប្រឹងតស៊ូទៅខ្ញុំមានថ្ងៃហ្នឹងអ្នកម្ដាយដ៏ល្អចុះម្ដាយគេហ្នឹងអត់ល្អទេអីម្ដាយគេនឹងអត់ល្អទេហើយម្ដាយគេនឹងអត់ចិញ្ចឹមកូនគេមកធំទេហីម្ដាយគេនឹងទុកកូនគេចោលឲ្យគេធំមកតែខ្លួនឯងនឿមួយក៏មិនបានត្រូវជេរម្ដាយគេបាននេះខ្ញុំចង់និយាយថាដល់រឿងជេរម្ដាយក្ដៅក្ហាយមកហើយថាម្ដាយគេនឹងអត់ល្អទេម្ដាយខ្លួនឯងបានល្អម្ដាយខ្លួនឯងបានចិញ្ចឹមខ្លួនឯងបីបានថែរក្សាធំធាត់មកហ្នឹងតើតែខ្លួនឯងទាំងអស់បានល្អឬមិនគេអត់ល្អឯងមែនហើយចាំមិនថាពេលខ្លះខ្ញុំតូចចិត្តដែរខ្ញុំឃើញមកខមមិនមួយចំនួនគេជេរមិនអាយថាហ្នឹងបងត្រូវឲ្យដាក់ពួកវាទៅហើយថៃມັນអញ្ចឹងថៃມັນទៅជាអញ្ចឹងអស់ហើយឥឡូវរឿងមួយទៀតតើតោះនឹងរឿងនេះព័ត៌មានអីនេះជេរនេះឲ្យថាខ្ញុំមិនមែនថាតោះដៃគូខ្ញុំឲ្យខ្ញុំកាន់ជើងទេតែបងប្អូនគូឥឡូវបើយើងពិចារណាថាមិនតិចល្អហ្មងបានហ្មងដឹងហេតុអីហ៎គ្រាន់តែ share ថាបងប្អូនខមមិនមួយចំនួនដែលខមមិនប៉ុនប៉ោមានចេតនាចង់គប់ខ្ញុំអឺ
បើសិនជាបងប្អូននៅតែបន្តអញ្ចឹងទៀតខ្ញុំនឹងហៅច្បាប់វិធានការប្តឹងហើយប្តឹងដើម្បីឲ្យប្តឹងការពារខ្លួនបងប្អូនអើថាបងប្អូនអញ្ចឹងគេរកគុកក្បាលមកដុំថ្មថាតែអញ្ចឹងជាសិល្បៈក៏អត់មានសិទ្ធិអីទាំងអស់ប៉ុន្តែសិល្បៈក៏នឹងហើយដែលមិនត្រូវឲ្យគេគុកក្បាលនឹងដុំថ្មមិនត្រូវទេអញ្ចឹងយើងគ្រាន់តែការពារខ្លួនទេយើងអត់មានបានទៅប្តឹងឬចង់បានលុយយ៉ាងណាទេអញ្ចឹងមកខ្ញុំចេះតែពិចារណាតែខ្ញុំមានអារម្មណ៍ថាវាដូចវាដូចក្លាបចាស់វាអត់ចូលថាមិនខ្មិចបានត្រូវទៅនាំគ្នាទៅយូរយូរទៅតែគេយកដុំថ្មគុកក្បាលគេទៅជានាំគ្នាថាបានប្តឹងម្ដងញ៉ាំចង់ប្តឹងទៀតហើយចុះគេចង់នឹងឡើងអូថាតាមនុស្សណាដែលចង់ទៅសោកនាការមនុស្សណាដែលចង់អូជួបរឿងសាមញ្ញនៅក្នុងជីវិតរងងាយខ្ញុំសួរថាមនុស្សណាហើយខ្លួនឯងអូថតថាបើខ្លួនយើងយើងចេះចង់ថាឥឡូវខ្ញុំសុំដេកពីម៉ោង8យប់ដល់ម៉ោង8ភ្លឺកុំដាស់ខ្ញុំខ្ញុំសុំដេកឲ្យឆ្អែតមួយថ្ងៃហើយមិនក៏យើងចេះចង់ស្រួលដេកស្រួលស៊ីស្រួលមិនក៏គេអត់ចង់ហើយទៅជាប្រាប់ថាឥឡូវយើងគម្រាមប្តឹងយើងចេះតែគម្រាមប្តឹងគេអាងយើងតារាយើងហ្នឹងទេអត់មានបានតែប្តឹងចង់បានលុយអីទេយើងគ្រាន់តែចង់ថាឲ្យឥឡូវយើងគ្រាន់តែការពារខ្លួនយើងអត់ថាតារាស្រុកខ្មែរអត់មានអង្គរៈទេបងប្អូនអត់ដូចតារាស្រុកគេទេតារាស្រុកគេបងប្អូនខ្ញុំច្រឡំដើរទៅជិតគេណាតែ2ម៉ែត្រពីគេហ្នឹងមិនបានទៅជិតហងអង្គរៈគេច្រានកាប់មុខឥឡូវហ្នឹងជួងកាច្រានកាប់មុខគេនៅតែល្អទៀតខ្ញុំធ្លាប់ឃើញណាមែនអត់ចឹងហើយបានវាទៅជារឿងអីច្រើនហើយអាងអីតិចណោះព្រះមហាក្សត្រជំនាន់មុនអស់ព្រះបាទជ័យវរ្ម័នទី7បញ្ជូនខ្ញុំមកណែកុំនិយាយកុំថ្ងៃក្រោយកុំប្រើពីនឹងឲ្យសោះដាច់ខានមកខ្ញុំសុំនិយាយឲ្យដោយត្រង់ចាំឲ្យថាកុំថាឡើយជាសះឬមួយក៏ជាអវ័យរបស់លោកគឺមិនហ្មងខ្ញុំចង់ឲ្យថាសំបីតែក្របគ្រោះទូចមួយនោះក៏គ្មានតម្លៃនឹងស្មើហ្នឹងអីខ្ញុំឃើញអួតអំនួតអួតអាងទៅអស់ដូចទៅភ្នំកលែនទៅអីអញ្ចឹងទៅអូថាមកវិញបានដឹងរឿងដឹងអីអូរឿងផ្លូវក្នុងផ្លូវក្រៅហើយដូចអត់យល់ហើយយកមកនិយាយអីណាណៃឡាយអីណាចឹងថាពេលខ្លះមនុស្សអារឿងឯគេដឹងច្រើនជាងខ្លួនដឹងទៀតតែអាខ្លះអាដឹងតែបន្តិចហ្នឹងធ្វើដូចអស់ចារហ្មងហ្នឹងចង់និយាយថាវាចឹងហ៎អត់មានថាខ្វល់អីរឿងអស់ឥឡូវយើងត្រូវធ្វើម៉េចចូលរួមទៅលើកស្ទួយជាតិយើងទៅឥឡូវបើមិនបានគិតថានេះទេក៏យើងបានគិតថាសងគុណផែនដីទេដែលយើងរស់នៅផែនដីហ្នឹងទៅអត់ទៀតមួយថ្ងៃអត់មានគិតរឿងថាធ្វើអីជាប្រយោជន៍គេថាធ្វើម៉េចបានប្រយោជន៍អញសិនអញជេរគេក៏ដោយឲ្យតែអញបានប្រយោជន៍ពោលមានមួយចំនួនក៏ចាំដែរបើចំណងជើមអីម៉ងម៉ងម៉ែដាក់មកជេរផ្អើលហើយចូលអាន
មិននឹកស្មានថាអីអីអញ្ចឹងទៅខ្លះអញ្ចឹងទៅហើយខ្ញុំអត់នេះទេសូមបីតាបងប្អូនជួយបញ្ជាក់ឲ្យគេដឹងតិចទៅបើនេះថាខ្លំសារហ្នឹងអាក្រក់ឬល្អយើងគ្រាន់បញ្ជាក់នៅលើចំណងជើងហ្នឹងតិចទៅអាហ្នឹងកុំឲ្យប៉ះពាល់ដល់អ្នកដទៃបើនេះថាកុំដើម្បីផលប្រយោជន៍របស់យើងឲ្យធ្វើឲ្យគេហ្នឹងវាកាន់តែស្មុគស្មាញជីវិតទៅណាហើយដឹងហើយបងខ្ញុំចេះតែមានអារម្មណ៍ថាពិបាករហងៃពិបាកពីមួយថ្ងៃទៅមួយថ្ងៃអូនទៅហៅថាធ្វើបាត់ជំនាញធ្វើបាត់ស្លូចង់បានបាត់ញាក់ធ្វើបាត់ញាក់ចង់បានបាត់ស្លូធ្វើរមវងចង់បានកត្រឹមធ្វើកត្រឹមចង់បានម៉ាឌីសនធ្វើម៉ាឌីសនចង់បានតឡុងមនុស្សម្នាក់ចិត្ត1មលៀនអ្នកចិត្តមលៀនអញ្ចឹងខ្ញុំដឹងអាកន្លែងនឹងត្រង់ថាខ្ញុំមិនអាចទៅប្រកបចិត្តមនុស្សគ្រប់គ្នាបានទេប៉ុន្តែនៅក្នុងមលៀនអ្នកប្រកបជាមានអ្នកណាដែលចិត្តដូចខ្ញុំឬមួយក៏យល់ពីខ្ញុំអញ្ចឹងមកខ្ញុំនិយាយទៅទូមលៀនអ្នក2អ្នកក៏ដោយគ្រាន់ជាងអត់ហើយអ្វីដែលខ្ញុំបាននិយាយអាឡាយនេះខ្ញុំមកលុបឯងអ្វីដែលខ្ញុំបាននិយាយអូទៅហៅថាការដែលខ្ញុំនិយាយមិញហ្នឹងឬមួយក៏មានការជាកំហឹងខឹងឬមួយក៏មិនឬមួយក៏ចង់ផ្ដុំគ្នាប្រមូលផ្ដុំគ្នាដែលជាសម្ព័ន្ធរបស់គាត់ហ្នឹងដែលសម្ព័ន្ធគ្នាគាត់ហ្នឹងចង់អីចង់ដែលមិត្តភ័ក្ដិអីគាត់ដែលល្បីល្បីតាម Facebook ឬមួយក៏អីចង់វាបញ្ហាឬមួយក៏អីមកលើខ្ញុំអាហ្នឹងតាមចិត្តបើសិនជាអ្នកឯងគោរពខ្ញុំគោរពអ្នកឯងអ្នកឯងឲ្យតម្លៃខ្ញុំឲ្យតម្លៃអ្នកឯងអ្នកឯងទូលខ្ញុំទូលអ្នកឯងដូចគ្នានេះខ្ញុំមិននិយាយពី fan ទេខ្ញុំនិយាយពីអ្នកដែរខ្ញុំបាននិយាយមុនហ្នឹងខ្ញុំគាត់ចង់និយាយតែប៉ុណ្្នឹងតែបើសួរថាខ្ញុំខ្លាចអ្នកឯងអត់ទេហើយអ្នកឯងមិនបាច់ចាំបញ្ជាក់ថាអ្នកឯងនៅខាងណាឬមួយក៏ធ្វើអីគេទេឬមួយក៏អ្នកឯងមានខ្សែមានខ្នងមានអីមិនទេអ្នកឯងមិនបាច់បជាប្រាប់ខ្ញុំចូលអ្នកឯងធ្វើឲ្យតែល្អទៅតែបើសួរខ្ញុំឥឡូវហ្នឹងសួរខ្ញុំខ្លាចអ្នកឯងទៀតអត់ខ្ញុំអត់មាននៅផលិតកម្មទេហើយបើនិយាយពីជីវិតខ្ញុំរស់នៅក៏ខ្ញុំក៏វាមិនប្រហែលអីដែរខ្ញុំព្រោះខ្ញុំតស៊ូញើសឈាមខ្ញុំអត់បានទៅលួចអីអាណាគេទេខ្ញុំដឹងថាបងប្អូនមួយចំនួនក៏នៅនេះដូចបងក៏បានខមមិនចឹងបាត់ញាក់អត្ថន័យសំរុំនឹងស្រួលស្ដាប់ផងក៏មានញ៉ៃពេកជុំការបាត់ញាក់វាអាចនឹងរញ៉េរញ៉ៃបន្តិចវាអាចនឹងសាំញ៉ាំបន្តិចឬមួយក៏បាត់ញាក់ខ្លះសឹងថាទំនុកច្រៀងប្រោជំនៀងនឹងសឹងគ្មានផងតាបន្តិចបន្តិចមួយម៉ាត់ពីរម៉ាត់មួយម៉ាត់ពីរម៉ាត់ទៅដែរតែទៅយកតែ play ដើម្បីមករួមចឹងទៅបាយបាយបងបាយទៅម៉ៅអីទៅម៉ៅនិយាយទៅខ្ញុំសុំទោសដែរដែលជំនាញរបស់ខ្ញុំចេះតែបត់ញាក់ច្រើនតែខ្ញុំអត់មានជំនាញសម្រាប់ធ្វើបត់អីផ្សេងដើម្បីឲ្យបានគ្រប់សពព្រោះតែខ្ញុំនឹងព្យាយាមពឹងពាក់គេបើមិនជាខ្ញុំអាចធ្វើទៅបានឬមួយក៏មិនចឹងទៅខ្ញុំព្យាយាមពឹងពាក់គេតែបើមិនជាជំនាញខ្ញុំវិញខ្ញុំអត់ចេះទេខ្ញុំអត់អាចធ្វើទេធ្វើអត់បានតែបើចង្វាក់អីឬមួយក៏មិនតែបងប្អូនចង់បានខ្ញុំអាចទៅពឹងពាក់អ្នកដតីឬមួយក៏លោកគ្រូភ្លេងណាអាចមកជួយខ្ញុំបានខ្ញុំអាចសុំគាត់ឲ្យជួយខ្ញុំបានចែករំលែកគ្នាបាន
ដូច្នេះខ្ញុំនៅតែនិយាយដដែលអញ្ចឹងអ្នកឯងគ្រប់ខ្ញុំខ្ញុំគ្រប់អ្នកឯងអ្នកឯងចង់វាយប្រហារខ្ញុំខ្ញុំនឹងវាយប្រហារអ្នកឯងវិញបើអ្នកឯងចង់កំទេចខ្ញុំខ្ញុំនឹងកំទេចអ្នកឯងដូចគ្នាមិនប៉ាត់ណាកំទេចនោះមិនមែនមានន័យថាសម្លាប់ឬមួយក៏ត្រូវឲ្យតែចាញ់ពីផត់ពីផែនដីនឹងឬមួយក៏មិនហ្នឹងគេហៅថាកំទេចទេចឹងបានមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាហើយហ្នឹងហើយស្អាវីដេអូហ្នឹងឲ្យគាត់ឃើញហ៎ឬមួយក៏ឲ្យអ្នកណាដែលចង់ពាក់ព័ន្ធជាមួយនឹងពាក្យសម្ដីរបស់ខ្ញុំនិយាយមិញហ្នឹងដែលគាត់គិតថាចង់លើកដាក់ខ្លួនហ្នឹងក៏ជឿចោះតាមសុបាយហើយអ្វីដែលកាលឡើងបន្តទៀតហ្នឹងមានចាំមើលដែលឆេនដូចមានតែប៉ុណ្្នឹងឯងអត់មានអីទៀតទេហើយអរគុណបងប្អូនទាំងអស់គ្នាហើយខ្ញុំបញ្ជាក់ម្ដងទៀតថាបទដែលខ្ញុំចេញថ្ងៃស្អែកហ្នឹងអាយដលកំហុយហ្នឹងមិនមែនជាបទចូលឆ្នាំមិនមែនជាបទចូលឆ្នាំទេបាទហើយផ្ញើបទហ្នឹងឲ្យ fan ខ្ញុំទាំងអស់គ្នាហ៎ fan គូឲ្យស្រឡាញ់ទាំងអស់គ្នាហើយបើបងប្អូនណាស្អប់បទហ្នឹងឬមួយក៏អត់ចូលចិត្តបទហ្នឹងឯង block page ខ្ញុំចោលទៅឬមួយក៏ report អាបទខ្ញុំហ្នឹងទៅកុំឲ្យឃើញអញ្ចឹងទៅកុំឲ្យប៉ះពាល់អារម្មណ៍ជួនកាលបងប្អូនអាចស្អប់ខ្ញុំឬមួយក៏បុគ្គលណាដែលក៏ស្អប់ខ្ញុំគាត់អាចលឺសម្លេងរបស់ខ្ញុំឬមួយក៏ឃើញបងរបស់ខ្ញុំគាត់ទៅជាខឹងសំបាស្អប់អញ្ចឹងកុំឲ្យខឹងសំបារក្សាចិត្តនៅក្នុងការខឹងរបស់ខ្លួនឯងនឹងជួនកាលបើយើងខឹងគេយើងដេកលក់ទេយើងដេកអត់ស្រួលទេយើងរក្សាទៅអានឹងតែប៉ុណ្្នឹងឯងហើយអរគុណបងប្អូនទាំងអស់គ្នាបាទបងហ្នឹងឯងបងនិយាយទៅអង្ការដែលខ្ញុំធ្វើញីកែងជើឬមួយក៏រំពាក់ម៉ាស់ធ្វើអីហ្នឹងដោយសារតើអង្ការហ្នឹងចង្វាក់ហ្នឹងខ្ញុំបានធ្វើមុនបានន័យថាខ្ញុំទើបតែចេះធ្វើអញ្ចឹងគំនិតរបស់ខ្ញុំពេលហ្នឹងវានៅសាលាវានៅអត់ទាន់ទទួលសម្ពាធដោយរងថ្ងៃហ្នឹងឯងដោយបងបានឃើញអញ្ចឹងអត់ទាន់មានអ្នកដែលព្យាយាមវាយប្រហាររបស់ខ្ញុំម្ដងហើយម្ដងទៀតឯងអត់ទាន់មានអ្នកដែលមានគំនិតគិតថាអោះនឹងជំរុញខ្ញុំឬចង់ជន់ខ្ញុំទេចង់ថាពេលហ្នឹងអត់ទាន់មានទេអញ្ចឹងធ្វើឲ្យចិត្តខ្ញុំវាស្រស់ថ្លាអញ្ចឹងតើកាលណាស្រស់ថ្លាយើងចង់ធ្វើអីក៏វាល្អដែរមនុស្សយើងថាងើបមកពីគេងបើយើងមានអារម្មណ៍ល្អយើងទៅធ្វើការយើងញញឹមញែមណាគេតែបើយើងគេងអត់ឆាយយើងឈឺក្បាលយើងទៅធ្វើការយើងខឹងគេណាគេនិយាយប៉ះពាល់ទៀតបានទេអាហ្នឹងវាអញ្ចឹងវាត្រូវទទួលស្គាល់បំណិនជីវិតហ្នឹងវាអញ្ចឹងហើយខ្ញុំក៏អត់មានពាក្យពេចន៍អីដែលនិយាយទៅនៃជ្រៅដូចជារបៀបថាធៀបប្រៀបធៀបអីចឹងខ្ញុំអត់ចេះទេខ្ញុំអត់សូវចេះទេខ្ញុំទទួលស្គាល់តែខ្ញុំបានតែនិយាយត្រង់ទៅប្រាប់បងប្អូនអត់ទេតែប៉ុណ្្នឹងឯងឥឡូវខ្ញុំអស់ហើយហើយខ្ញុំនឹងនិយាយថាខ្ញុំនឹងព្យាយាមធ្វើអីដែរខ្ញុំព្យាយាមកែតម្រូវពីមួយថ្ងៃទៅមួយថ្ងៃទេបងប្អូនបានឃើញឧទាហរណ៍ថាការដែលខ្ញុំអូឥឡូវពេលដែលខ្ញុំចាប់ផ្ដើមឯករាជ្យខ្ញុំបានចាប់ផ្ដើមធ្វើបទចម្រៀង R&B ឬមួយក៏បទ slow ឥតស្ូវមានបទញាក់ទេហ្មងបងប្អូនមើលនៅក្នុង channel ខ្ញុំមករយៈក្រោយខ្ញុំអត់មានបទញាក់ទេឃើញខ្ញុំព្យាយាមកិច្ចអត់បានន័យថាការដែលខ្ញុំធ្វើបទញាក់គេវាយប្រហារថាខ្ញុំនឹងបែកស្លយឬមួយក៏អបំពល់អីចឹងខ្ញុំព្យាយាមកិច្ចពីបទញាក់ចូលមកបទធម្មតាដល់ថ្នាក់បទអតីតកាលចោលមួយសៀតនេះបទ slow នេះរៀបរាប់ពីស្នេហាអូនបងនេះនៅគេជេរខ្ញុំថាច្រៀងបទដូចឆ្កែទៀតឥឡូវដល់វិញចឹងបានខ្ញុំពិចារណាថាអឥឡូវមកដល់ថ្នាក់បត់នឹងហើយគេនៅជេរទៀតអញ្ចឹងមានន័យថា
ទោះគាត់ស្អប់យើងទោះយើងទៅប្រាប់គាត់ឲ្យគាត់ស្រឡាញ់យើងឬមួយក៏យើងពាក់ពេជ្រពាក់អាវមាសពាក់អីមិនក៏គាត់នៅស្អប់យើងដែរគ្មានមុនគ្រូឯណាមកស្រឡាញ់យើងបានទេអញ្ចឹងហើយមានតែប៉ុណ្្នឹងឯងហើយបើនិយាយពីចម្រៀងកូពីមួយម៉ាត់ទៀតចុះបើនិយាយពីចម្រៀងកូពីបងប្អូនតើមើលរបស់ខ្ញុំឧទាហរណ៍ថាមិនមែនមិនធ្លាប់មានទេឧទាហរណ៍ថាភ្លេងដែលយើងដោនឡូតលូបរបស់ថៃឧទាហរណ៍ថាលូបមួយផេកមួយរបស់ថៃដោនឡូតលូបហ្នឹងនៅក្នុង FL Studio កម្មវិធីធ្វើភ្លេងអ្នកភ្លេងក៏ដឹងដែរអូដោនឡូតលូបហ្នឹងមកលូបហ្នឹងគឺមិនមែនមានតែប៉ុណ្្នឹងគឺប្រើគ្រប់គ្នាមកស្រុកនេះគេប្រើគ្រប់គ្នាគេប្រើអីគ្រប់គ្នាប្រើតាំងពីល្បីតាំងពីឆ្នាំមុនមុនហ៎តែបងប្អូនផ្លេចជាជាតាមផ្លែផ្លេចហើយដល់ពេលខ្ញុំអើយកមកធ្វើអញ្ចឹងដូចអើថាតែឈូសតកហ្នឹងចុះខ្ញុំបានយកលូបហ្នឹងមកខ្ញុំដាក់លូបហ្នឹងចូលហើយខ្ញុំថែមបាសថែមស្គរអីអើថែមបាសថែមប្រាស់លីតអីតិចតួចពីក្រោមហ្នឹងឯងចឹងហើយដល់ពេលនេះក៏បានយ៉ាងណាក៏យើងបាននិពន្ធអាទំនុកច្រៀងនឹងថ្មីទៅចឹងថាហើយក៏មិនហ៊ានផុសជាផ្លូវការដែរផុសនៅក្នុងផេកផុសនៅក្នុង YouTube របស់ខ្ញុំទៀតអត់ហ៊ានផ្លូវការឧទាហរណ៍ជាផលិតកម្មឬជាអីអត់ហ៊ានផ្លូវការទៀតគ្រាន់តែគិតថាអូកឡូអត់មានបាត់ញាអីទៅ concert ទៅអីតើអត់មានបាត់ញាអីគឺបងប្អូនឈរស្ងាត់ហើយនឹងចឹងចឹងក៏សគួរទៅឲ្យមានទៅអត់ហ៊ានផុសជាផ្លូវការទៀតតែនៅតែខំហើយនិយាយទៅខ្ញុំមានតែប៉ុណ្្នឹងឯងកាវិតដូចគេថាខ្ញុំថាបោះ original ធ្វើមួយថ្ងៃហើយអញ្ចឹងគេថាគេចាប់អារម្មណ៍រីកុនមកហើយហ្នឹងហើយខ្ញុំទទួលស្គាល់កន្លែងហ្នឹងមែនប៉ុន្តែខ្ញុំអត់ចាំបាច់ទៅបោះស្រីហើយតែប្រាកដថាខ្ញុំពិតជាបានធ្វើមែនអត់ហើយគាត់ក៏ធ្លាប់បានឃើញដែរអញ្ចឹងខ្ញុំបានធ្វើអីហើយហើយអ្នកដែរមិនថ្ងៃអរគុណរតនាអរគុណច្រើនខ្ញុំយល់តែខ្ញុំគ្រាន់តែចង់បញ្យល់បន្ថែមឬមួយក៏និយាយពីបេះដូងនិយាយពីចិត្តខ្ញុំបន្តិចទេតែប៉ុណ្្នឹងឯងហើយបោះចម្រៀងនៅក្នុងការធ្វើមួយថ្ងៃអាកន្លែងហ្នឹងឥឡូវបកស្រាយកន្លែងហ្នឹងចុះថាក្នុងការធ្វើមួយថ្ងៃបាទជំនាញគឺពិតជាធ្វើមួយថ្ងៃមែនដោយសារតើយើងអាចនិយាយបានថាជា style នៃការធ្វើថាតើរបស់ខ្ញុំធ្វើ mode ខ្ញុំទៅធ្វើតាម style របស់ខ្ញុំតែខ្ញុំគ្រាន់ធ្វើមិនខ្មិចបានជាជំនាញរបស់បាទខ្ញុំធ្វើអញ្ចឹងទៅហើយតើកាត់វគ្គទី1ដាក់វគ្គទី2អញ្ចឹងវិញទៅអើធ្វើ melody ធ្វើអីសំបីតើបាត់នេះកញ្ចិនហ្នឹងក៏ធ្វើតែមួយថ្ងៃដូចគ្នាដែរបាត់ណាក៏ធ្វើតែមួយថ្ងៃដែរទាំងអស់ហ្នឹងដោយសារតើខ្ញុំធ្វើហើយអូនថាតាមខ្ញុំធ្វើពីផឹកអញ្ចឹងខ្ញុំធ្វើតតែដាច់ជប់មកវិញទៀតផឹកមកវិញទៀតខ្ញុំធ្វើ melody មកហើយខ្ញុំស្ដាប់បទនឹងរងថ្ងៃរហូតតខ្ញុំមានអារម្មណ៍ថាទើសអត់ហោប៉ុណ្ណឹងខ្ញុំយកបានអត់បើខ្ញុំយកបានខ្ញុំទៅកែទៀតប៉ុន្តែបើសិនជាត្រឹមខ្ញុំប្រញាប់អត់ថាខ្ញុំចង់ផុសចិត្តខ្ញុំចង់ផុសបទថ្ងៃហ្នឹងផុសបទស្អែកអញ្ចឹងគឺខ្ញុំធ្វើតាមអ្វីដែលខ្ញុំចង់ធ្វើហ្នឹងហើយឥឡូវខ្ញុំទៅកុហកធ្វើអីបើខ្ញុំកុហកខ្ញុំធ្លាក់នរុអីមិនឆ្ងល់ទេចាំតែមើលទៅបើខ្ញុំកុហកខ្ញុំធ្លាក់នរុអីបងប្អូនបើខ្ញុំកុហកខ្ញុំបាបអីនៅតែអ្នកដែរកុហកឲ្យថាអត់កុហកទេនឹងថូនីមិនទាន់ស្រូបតិចទៀតទៅកឡូស្រូបអីចឹងទៅ
យើងមើលវាមិនតាន់ឃើញចុងកាលវាស្នាដាអត់តាន់ដល់ខ្វាន់តិចទៀតអីចឹងទៅបន្តែរឿងប្រើឈ្មោះបពាក់បរោះច្រើនពេកហ្នឹងក៏មិនដឹងថាមិនដែរគាត់ថាដឹងថាថ្ងៃណាឯងចឹងហើយអាហ្នឹងមានឲ្យយើងចាំមើលទាំងអស់គ្នាទៅតែបើខ្ញុំបាបអូខ្ញុំកុហកខ្ញុំបាបខ្ញុំបំផ្លាញខ្ញុំអីចឹងទៅខ្ញុំទៅជាបិសាចខ្ញុំទៅជាសាវៈដាក្រក់អីចឹងថ្ងៃណាមួយខ្ញុំគង់តាវិនិច្ឆ័យបើសិនជាខ្ញុំអាក្រក់ដូចពាក្យអ្វីដែលគាត់និយាយឬមួយក៏បងប្អូនណាញ៉ៃអញ្ចឹងបងមិនបាច់ចាំខ្វល់ច្រើនទេបើខ្ញុំអាក្រក់ខ្ញុំអីហ្នឹងទៅថ្ងៃណាមួយទៅខ្ញុំវិនិច្ឆ័យដល់ឯងឯងតែបើខ្ញុំមិនអាក្រក់ទេអូខ្ញុំមិនបានបំផ្លាញអីទេខ្ញុំបានធ្វើតាមអ្វីដែលមនុស្សគ្រប់គ្នារស់នៅប្រចាំថ្ងៃខ្ញុំបានធ្វើអ្វីដើម្បីលើកស្ទួយហ្នឹងខ្ញុំនឹងស្គមស្កានទៅហើយអានឹងបងប្អូនមើលតែប៉ុណ្្នឹងទៅបើខ្ញុំកាន់តែស្គមស្កានអានឹងបានន័យថាមិនគេសអបញ្ជាឲ្យបាបឲ្យបត់ហ្នឹងអានឹងនិយាយឲ្យខ្លីចឹងទៅស្រួលបើខ្ញុំមកខកខ្ញុំត្រែនរੂអីតែបើខ្ញុំជោគជ័យកាន់តែខ្លាំងខ្ញុំឡើងឋានសួគ៌អានឹងបានន័យថាខ្ញុំបានធ្វើល្អហើយប៉ុណ្្នឹងទៅយល់ហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយសំទោសហងឯងនឹងនិយាយច្រើនតិចហើយហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាអរប្រកាន់នេះហើយបច្ចាក់ម្ដងទៀតបត់ចេញថ្ងៃស្អែកនឹងមិនមែនបត់ចូលឆ្នាំទេបាទមិនមែនបត់ចូលឆ្នាំទេអរគុណដែលក្តីគោរពពីខ្ញុំម៉ាតងួនច័ន្ទដាវីត Did way let's go